ញា គុនខ្មែរ គូទី5គូដណ្ដើមពៀនបានឈានចូលមកដល់បាទសុទ្ធតែអ្នកល្អប៉ះអ្នកល្អហើយបាទគ្រាន់តែថាការប្រកួតចាប់ផ្ដើមបងប្អូនដែលទស្សនាផ្ទាល់នេះចាប់ផ្ដើមស្រែកខ្លះក្រហមស្រែកខ្លះខៀវជាបណ្ដាបណ្ដាហើយអូយបាទសុទ្ធតែអ្នកល្អដៃធ្ងន់ដៃបងប្អូនយើងធ្លាប់ឃើញហើយបាទហើយកីឡាករហាប់ខានេះក៏ថាធ្លាប់ប្រកួតជាម្ចាស់ពានសង្វៀនគ្រុតប៉ុន្តែហាប់ខាថាអត់ទេខ្ញុំចង់បានពានថ្មីមួយទៀតសង្វៀនត្រាកិនវិញម្ដងបាទប៉ុន្តែកីឡាករវុធីប្រន្តាប្រាប់ថាអូរំលងខ្ញុំសិនណាបាទលោកអញ្ញាកដាប្រាប់បាទយ៉ាងណាឈុំកុំឲ្យបាទប៉ះជាមួយនឹងកញ្ចាប់ការពារបាទធាក់ចេញមួយសិនពីហាប់ខាហាប់ខាទាត់ជើងក្រោមវ៉ាន់តាបាទវុធីវ៉ាន់តាអ្នកល្អដៃបងប្អូនយើងទទួលស្គាល់ថាវុនតាវ៉ាន់តាមរយៈនេះគេល្អបាទដើរចូលទៅកណ្ដាប់ដៃបាទធាក់ជ្រែកមួយសិនពីហាប់ខាអាយយបាទកណ្ដាប់ដៃធ្ងន់ធ្ងរណាស់បាទឥឡូវនេះហាប់ខាបាទទាត់ស្ដាំមួយសិនរាប់ជាប់ចាក់ជើងក្រោមស្ដាំមួយទៀតរបស់ហាប់ខាបាទទាត់ទៅមកបាទទាត់ជើងក្រោមទៅមកបាទប្រយ័ត្នដៃដូចគ្នាបាទគូកងចេញម្រាមមុននោះគេថាបានតែមកទឹកឥឡូវចាំមើលគូនេះវិញម្ដងមើលអចាក់ជើងក្រោមមួយអទាត់លើបាទពីហាប់ខាញាក់បន្តិចសិនញាក់មួយទៀតបាទពីកីឡាករវុធីវ៉ាន់តាបាទអ្នកខេត្តសៀមរាបដូចគ្នាអ្នកខេត្តសៀមរាបដូចគ្នាបាទលុកណាត់ដៃស្ដាំមួយរបស់វុធីវ៉ាន់តាបាទជ្រែកមួយសិនបាទទាត់ស្ដាំភ្លឹបរបស់ហាប់ខាធាក់មួយទៀតអាចយ៉ាក្តាប់ដៃភ្ញុកស្ដាំមួយបាទធាក់ជ្រែកបាទក្តាប់ដៃអាយយបាទចូលទៅហើយបាទអាយ៉ាបាទសូមសម្លេងជូនគូនេះមួយពុកម៉ែបងប្អូនមើលអូយបាទបដូរឲ្យក្តាប់ដៃបាទវ៉ាន់តាបាទប្រាំងក្តាប់ដៃភ្ញុកហើយភ្ញុកទៀតបាទពេលវេលាទៅតែរំលងផុតទៅពាក់ក្តាប់ផ្លូវបាទស័កសមជាការប្រកួតគូប្រជែងដណ្ដើមពានបាទនៅលើសង្វៀនថ្មីស្រឡាងសង្វៀនដ៏ប្រណិតបាទគឺ Dragon គុនខ្មែរបាទចាក់ជើងក្រោមបាទអូយបាទកណ្ដាប់ដៃវត្តស្នែងក្របីមួយរបស់វុធីវណ្ដាអត់អីទេបាទចាក់ជើងក្រោមសមមកវិញរបស់វណ្ដាហាប់ខាកំពុងតែបាទញាក់មិនដៃសិនបាទគៀងឆ្វេងគៀងស្ដាំដាក់ចូលភ្ញុកកណ្ដាប់ដៃមួយបោះឆ្កងផ្លឹបរបស់បាទហាប់ខាជ្រែងទៅផ្ទះជង្គង់ដូចគ្នាបាទផ្ទះជង្គង់ដូចគ្នាលោកគ្រូលងសេលីនចាប់បំបែកបាទដើរចូលទៅជាបន្តទៀតបានតិចតិចបាទទាត់ស្ដាំមួយរបស់បាទហាប់ខាចូលប្លោះឃ្លៀកបាទចាក់ជើងក្រោមបាទបដូរកណ្ដាប់ដៃមកប្រៅបៃមិញអស់ទាត់តែម្ដងបាទពុកម៉ែបងប្អូនយើងហូរលចង់ស្អកកដូចខ្ញុំដែរណាបាទទាត់ទៅក្រោមមួយកណ្ដាប់ដៃរបស់បាទវ៉ាន់ដាចូលគុំទៅជាបាទញាក់ធ្ងន់ធ្ងន់ទៅទៀតហើយបាទចុងទឹកទី1បាទកណ្ដាប់ដៃឆ្វេងស្ដាំបាទពុកម៉ែបងប្អូនអ្នកស្វែងតោសុំសម្លេងជូនគូនេះមួយទៀតអាយ៉ាម៉ាំងចូលទៀតផ្កាអូយបាទបាទដៃចូលកញ្ចប់មាត់របស់វុធីវណ្ដាបាទក្តាប់ដៃស្ដាំចាក់ជើងក្រោយរបស់ហាប់ខាសមមកវិញបាទ10វិនាទីចុងក្រោយទឹកទី1តាចូលទាត់ស្ដាំរបស់ហាប់ខាអត់ទាន់ទៅណាទេបាទធាក់កាត់មួយសិនបាទចាក់ជើងក្រោមចាក់ជើងក្រោមសមវិញម្នាក់មួយអចុងទឹកអាយ ចប់ទឹក យ ទី1 បាទចប់ទឹកទី1បាទសូមសម្លេងមួយទៀតមក បាទនេះទស្សនារូបភាពមុននេះបាទការប្រកួតក្នុងទឹកទី1បាទខាងដៃស្ដាំរបស់វ៉ាន់ដាបាទទៅបន្តទៀតលោកវិញដៃថែមស្ដាំរបស់វ៉ាន់ដាទៅដៃស្ដាំរបស់វ៉ាន់ដាដៃស្ដាំបន្ថែមរបស់វ៉ាន់ដាទៅបន្តទៀតមួយដៃស្ដាំទៅមួយទៀតរបស់វ៉ាន់ដាណាចូលច្រើនដៃដែរប៉ុន្តែហាប់ខាអត់អីបាទអត់អីដេញតាមទៅដកដៃគ្នាបាទវ៉ាន់ដាវាចូលកណ្ដាប់ដៃស្ដាំបាទលោកឆ្វេងធាក់ឆ្វេងមកវិញរបស់ហាប់ខាបាទសងត្រង់នេះវ៉ាន់ដាដល់ជុំបោះឲ្យហាប់ខា ទី5ទៅតាម2ទឹកទី2 ទស្សនាទី2អ្នកប្រយុទ្ធ Dragon គុនខ្មែរទាំងពីរតំណាងដល់ជាម្ចាស់ពាន Dragon គុនខ្មែរថ្ងៃនេះបាទទាត់ស្ដាំរបស់ហាប់ខាទាត់ក្រោមមួយទៀតវណ្ដាទាត់សងទៅវិញទាត់ស្ដាំពីវណ្ដាទាត់ស្ដាំពីហាប់ខាលោកកណ្ដាប់ដៃឆ្វេងរបស់ហាប់ខាអូបាទឆ្វេងដៃស្ដាំរបស់វណ្ដាបាទវុធីវណ្ដាបង្គោលក្រហមហាប់ខាបង្គោល ទាត់ក្រោមតែគុណពីហាប់ខាដើរចូលដូចគ្នាទាត់ក្រោមពីហាប់ខាមកគៀវទាត់ស្ដាំរបស់វណ្ដាបាទមានទាត់មានម៉ាត់តាំងផ្លេរបស់គេអាយ៉ាមួយដៃស្ដាំវណ្ដាបាទដៃដៃបាត់ដៃក្រោមរបស់វណ្ដាមកបន្តទៀតលើកជើងលើកជើងធាក់កាត់តាមរបស់វណ្ដាបានគុណបាទញាក់ទៅបន្តលើកញាក់មួយដៃឆ្វេងរបស់ហាប់ខាទាត់ថែមក្រោមមួយទៀតលោកកណ្ដាប់ដៃឆ្វេងរបស់វុធីវណ្ណាមង្គលក្រម បាទលូកឆ្វេងមកដៃទៀតប៉ុន្តែទាត់បានមកវិញរបស់ហាប់ខាដៃឆ្វេងមកដាក់ដោដាក់ដៃគ្នាអាយ៉ាបាទទៅបន្តដោដាក់ដៃគ្នាទាត់ក្រោមពីខាប់បាទញ៉ែញ៉ែមួយញ៉ែបាទញ៉ែមួយពីណាម្នាក់ទាត់មកខាប់បាបាទមកស្លៀតម្នាក់ទាត់ក្រោមពីបាទទាត់តាមពីហាប់ដើរចូលដូចគ្នាញ៉ែទាត់ក្រោមពីហាប់ខាអាយ៉ាទាត់ច្រើនណាស់ហាប់ខាទាត់ក្រោមរបស់វណ្ណដាទៅវិញអាយ៉ាអាយ៉ាអត់សូវស្រួលមិនឲ្យស្ដាប់ទាត់ក្រោមពីហាប់ខាអាយ៉ាអត់សូវស្រួលទេមិនឲ្យស្ដាប់ទាត់ក្រោមពីហាប់ខាហាប់ខាព្យាយាមទាត់ក្រោមទាត់ក្រោមមួយទៀតបាទទៅបន្តទៀតមិនឲ្យស្ដាប់របស់វណ្ណដាហាប់ខាទាត់ក្រោមបាទញ៉ែមួយដៃស្ដាំរបស់ហាប់ខាវណ្ណដាថយមួយដៃស្ដាំសងទៅវិញម្នាក់ទាត់ម្នាក់វាយបាទទាត់ទៅឆ្ងាញ់បីក៏ឆ្ងុយបាទមិនខុសពីភេសជ្ជៈពើកម្លាំងត្រាហ្គេនទេបាទផ្សំពីសិនគុណនឹង10បាទទៅបន្តទៀតបាទញ៉ែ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 អាចទាត់ក្រោមរបស់ខាអាយ៉ាទឹកនេះទឹកនេះអត់សូវស្រួលបាទមួយដៃស្ដាំរបស់វណ្ណដាហាប់ខាដៃតាមវណ្ណដាថយថយថយទាត់ក្រោមមួយទៀតអត់ចាប់ទាត់ស្ដាំដល់ដាក់អីគ្នាអាយ៉ាវាចូលឲ្យដកថយនេះខ្លួនបន្តិចទៅបន្តទៀតទាត់ក្រោមរបស់ហាប់ខាបន្ទាប់ពីទាត់ក្រោមដើរចូលបន្តដើរចូលដើរចូលដើរចូលវណ្ណដាថយថយមួយដៃស្ដាំរបស់វណ្ណដាបាទចាប់គ្រាចាប់គ្រាបាទទៀតចាក់ឈុំដូចគ្នាបាទចាប់ដូចគ្នាលងលងបីបាទមួយដៃស្ដាំរបស់វណ្ណដាទាត់ស្ដាំពីហាប់ខាញាក់បាទញាក់បាទហាប់ខាជាមួយដៃស្ដាំរបស់វណ្ណដាទាត់ក្រោមពីហាប់ខាមួយដៃស្ដាំណែម្នាក់វាយម្នាក់ទាត់ជាថ្មីមួយដៃស្ដាំរបស់វណ្ណដាអូ ចប់ទឹកទី2 បាទអរគុណចប់ រត់ ទឹកទី3ដែលជាទឹកដៃប្រុសសម្រាប់អ្នកទាំងពីរហើយជាមើលនរណានឹងខ្លាយជាម្ចាស់ពានដំបងគេរបស់សង្វៀន Dragon គុណខ្មែរញ៉ាំមកតែហាប់ខានៅបន្តការដើរចូលហាប់ខាក៏ដឹងកន្លែងថាត្រូវកន្លែងថាត្រូវវាយឯងប៉ុន្តែវ៉ាន់ដានេះណែនតាន់តាប់ល្អមែនទែនបាទគឺឲ្យហាប់ខាចូលគៀកបានចាក់ជង្គង់មួយពីហាប់ខាតាក់ពីក្រោយញ៉ាំដល់លោកលងស្លីនញ៉ាំបានតែសិនបាទឲ្យស្ដាប់ឲ្យស្ដាប់លោកគ្រូលងស្លីនបានតែសិនបាទឥឡូវហាប់ខាដើរចូលជាបន្តហាប់ខាដើរចូលជាបន្តលុបជើងសេះដើរចូលជាបន្តគៀងហើយវ៉ាន់ដាវាយកាត់អាស្ដាប់មួយហាប់ខាទាត់កាត់ក្រោមទាត់ចុកចាក់បៃកង់តែម្ដងបាទច្រកពងអាស្ដាប់មួយហាប់ខាគៀងហាប់ខាញាក់មួយបាទសម្លក់សម្លឹងខាងលើតែលុបលុបលុបពីដៃវ៉ាន់ដាវាយកាត់ទៅមកហាប់ខាជាបន្តទៀតហាប់ខាដេញតាមជាបន្តដើរតាមឲ្យទៅលើពាក់គោមួយឯដល់ជួស្ពតរៀងទុនបានតិចហើយលុបចុកដៃប្រចាំពាក់វ៉ាន់ដាទាត់កាត់ជើងក្រោមជាបន្តបាទទាត់កាត់ជើងក្រោមរបស់ហាប់ខាលើកដៃជ្រុងលើកដៃជ្រុងមកបាទពាក់កប៉ុណ្ណឹងតែវុធីវ៉ាន់ដានៅសម្រួលស្ថានភាពបានល្អប្រសើរទាត់កាត់ជើងក្រោមទាត់ជើងក្រោមមកដល់ម៉ោងនេះវ៉ាន់ដានៅតែរក្សាជំហរបានប៉ុន្តែគ្រាន់តែបច្ចិតលើបច្ចិតក្រោមបច្ចិតកដាលវ៉ាន់ដាដេញតាមគោលគោលវិញជាប់ជង្គង់ជាប់បញ្ញាកដាលគូខ្នងឲ្យញ៉ៃសិនញ៉ៃសិនបន្តការប្រកួតទៀតហាប់ខាដើរចូលហាប់ខាដើរចូលវុធីវ៉ាន់ដាវាយកាត់បដៃស្ដាំត្រង់នេះហាប់ខាដេញតាមជាបន្តហាប់ខាដេញតាមដេញតាមរកកន្លែងតំណងវ៉ាន់ដាទាត់កាត់ជើងដល់វិញវ៉ាន់ដាថងលើវ៉ាន់ដាវ៉ាន់ដាថយនេះបាទហាប់ខាដេញតាមវ៉ាន់ដាចាប់អោបជាប់អោបជាប់ចាក់ជង្គង់ពីហាប់ខាជង្គង់ហាប់ខាជង្គង់វ៉ាន់ដាជង្គង់របស់ហាប់ខាញ៉ាកដាលញ៉ាំរីវ៉ាន់ដាស៊ូល្អមែនទែនសូមសរសើរបាទសូមសរសើរចិត្តចិត្តអ្នកប្រយុទ្ធនេះគេហៅចិត្តចិត្តអ្នកប្រយុទ្ធពេញថឹងដើរចូលពីហាប់ខាជាបន្តទៀតញល់ឆ្វេងមួយពីវ៉ាន់ដាគាត់ច្រៃក្របីខាងស្ដាំមកហាប់ខាដើរចូលជាបន្តញាក់លូកឲ្យឆ្វេងញូកឲ្យឆ្វេងពីហាប់ខាវុនទីវ៉ាន់ដាវាយកាត់កង្កហាប់ខាជាប់ពងអាស្ដាំមួយចាក់ជង្គង់ពីវ៉ាន់ដាជង្គង់របស់ហាប់ខាជង្គង់របស់វ៉ាន់ដាជង្គង់របស់ហាប់ខាញ៉ាកដាលញ៉ៃសិនញ៉ៃញ៉ៃជាបន្តទៀតញ៉ៃជាបន្តទៀតលោកគ្រូឡុងស៊ីនតែបន្តការប្រកួតទៀតទាត់កាត់ជើងក្រោមរឿងទ្រេតតិចវាយចូលពួនទឹកមួយទាត់ជើងក្រោមចាក់បបាយកងគ្រាន់តែទ្រេតតែមិនដួលដួលទេទាត់កាត់ខាងលើហាប់ខាព្យាយាមទាត់កាត់ខាងលើវ៉ាន់ដាព្យាយាមចេញកណ្ដាប់ដៃច្រើនវាយចូលពួនទឹកទាត់កាត់ជើងក្រោមទាត់លូកចូលបានពីរដៃទាត់ជើងក្រោមឆក់លើបានម្ដាយស្ដាំអត់ត្រូវគប់កែស្ដាំមួយពីហាប់ខាវ៉ាន់ដាថយមកតែសិនវ៉ាន់ដាជាប់ពុងខាងលើមួយជាប់ពុងខាងលើមួយហាប់ខាដេញតាមជាបន្តវ៉ាន់ដាវាយកាត់លើហាប់ដាទាត់ក្រោមធាក់ចេញមួយពីហាប់ខាហាប់ខាហាប់ខាទាត់កាត់ជើងក្រោមវាយដាឆាត់ដាំលូកបានពីរដៃរបស់វ៉ាន់ដាហាប់ខាដេញតាមទាត់កាត់ជើងក្រោមវ៉ាន់ដាសងដៃស្ដាំស្ដាំពីរដៃរបស់វ៉ាន់ដាហាប់ខាដេញតាមកាប់ជើងក្រោមជាបន្តគេហៅថាកាប់គោរំជួយមែកគ្រាន់តែរំជួយតែមិនតរលំទេដើរតាមជាបន្តលូកម្ដាយឆ្វេងលូកម្ដាយឆ្វេងទាត់ជើងក្រោមមួយពីពីហាប់ខាវ៉ាន់ដាថយមកបន្តិចវ៉ាន់ដាថយហើយវ៉ាន់ដាឆ្វេងឆ្វេងថែមស្ដាំបាទជាប់ពុងខាងលើសងវិញវ៉ាន់ដាវ៉ាន់ដាលូកឲ្យស្ដាំមកហាប់ខាទាត់ក្រោមហាប់ខាដេញតាមជាបន្តវ៉ាន់ដាលូកឆ្វេងឆ្វេងឆ្វេងថែមស្ដាំសោយមកតម្រៃថ្វាយការលូកជាប់ដដៃគ្នាមកម្នាក់ពីរដៃចាប់គ្រាជាប់ចាក់ជង្គង់របស់ហាប់ខាជង្គង់វ៉ាន់ដាជង្គង់ហាប់ខាញ៉ាកដាលគូខ្នងថាអីហើយសិនចប់ទឹកទី ចប់ទឹក 3 ទី3 អូ បងប្អូនយើងផ្ដល់សម្លេង បាទចំណាយយើងទស្សនារូបភាពយឺតយឺតដៃសិនបាទត្រង់នេះដើរចូលទៅបត់កៃស្ដាំរបស់ហាប់ខាចូលចាប់គ្រាជាប់មកវិញបន្ទាប់ទៅពីចូលចាប់គ្រាហើយដើរចូលមកត្រង់នេះបាទកណាប់ដៃបាទច្រកពងម្នាក់មួយបន្ទាប់ទៅពីច្រកពងហើយបាទលុកកណាប់ដៃស្ដាំរបស់ហាប់ខាចូលចាប់អោបជាប់ពីវុធីវណ្ដាវុធីវណ្ដាញាក់មកប៉ុន្តែត្រង់នេះបាទចូលបាទពីរជើងក្រោមរបស់បាទហាប់ខាអវុធីវណ្ដាកំពុងតែព្យាយាមបាទទប់ទល់ស្ថានភាពវត្តស្នែងក្របីស្ដាំមកបាទប្រផិតចុងច្មោះលុកដៃស្ដាំមកវិញបាទវត្តស្ដាំទៅបន្តទៀតបាទកែងខ្លីរបស់ហាប់ខាមិនដល់វុធីវណ្ដាដកបន្ទាប់ទៅពីដកហើយបាទអូយបាទនេះគេហៅថាដំរីស្វ័យផ្ការបស់ហាប់ខាចូលបាទវត្តស្នែងក្របីបាទអរគុណច្រើនសម្រាប់សូមប្រកុលភិរៈនេះជូនគណៈកម្មការបច្ចេកទេសដើម្បីប្រកាសលទ្ធផលជាផ្លូវការ ចាសូមអរគុណបង្គោលខៀវហាប់ខាឈ្នះកីឡាករបង្គោលក្រហមដោយពិន្ទុ បាទអរគុណណាស់អបអរសាទរម្ចាស់ពានរង្វាន់ Dragon គុណខ្មែរលើកដំបូងគឺបានទៅកីឡាករបង្គោលខៀវ តាំងប្រាប់លោកក៏ថាคนខ្មែរជើងខ្លានអ្នកណាក៏ដឹងក៏ស្ញប់ស្យាយបាច់គុណដូនតាទងជាគេ គុណខ្មែរ ភេសជ្ជៈបើកម្លាំង Dragon ធម្មពលថ្មីចម្រាញ់ពីយិនសិន។